ដើនពោញោមអ្នកចូលរួមមើលស្វាគមន៍ទៀនខ្ញុំកណាមាន2 3ម៉ាត់ចង់និយាយជជែកស្ដាប់បន្តិចញោមណាប្រគុណម្ចាស់អង្គណាភ្នែកនៅល្អណាសម្ដៅយកមិនប្រឡងបណ្ឌិតមើលអសនឹងតិចបណ្ឌិតមើលផ្ទាំងសំណេរដែលខ្ញុំកណាដាក់ទៅនោះតើត្រូវនិយាយពីស្អីនេះវាជុកាសែត OSA ខ្មែរនេះគាត់ផ្សាយថាម៉េចគាត់ផ្សាយថារដ្ឋាភិបាលគម្រាមចាប់ពលរដ្ឋដាក់គុកបើមិនគ្រប់គ្រងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV ចុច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 នេះអានឲ្យស្ដាប់ណាអាត្មាឃើញរឿងហ្នឹងហើយនឹកទៅហួសចិត្តហើយនឹកឃើញរឿងពីក្មេងថ្ងៃនេះឡាយនិទានរឿងខ្ញុំស្ដាប់បន្តិចញោមមិនលាក់បាំងអីទេអាត្មាអ្នកស្រុកកណ្ដាលនៃព្រៃវែងហើយតារបស់អាត្មាណាគាត់ជាមេភូមិគណៈបកប្រជាជនឲ្យតែគាត់ដល់ថ្ងៃម្ដងពីដើមណាអាត្មានៅពីក្មេងដល់ចែកចោលស្រងពីជេងអង្គរត្រីខគេចៃតាមអ្នកគ្រប់ត្រប៉ាស្មារនៅពីក្មេងនឹងបានត្រង់ជួរទៅទទួលគេដែរទៅយកពីចេញរូបទៅយកពីចេញទៅយកប្រេងកលាកបាកបាត្រីខមានរូបទេវតាបាច់ផ្កាណាយកមកស្មារក៏ទៅយកបងស្មារក៏ទៅយកឲ្យពេលឈ្នះឆ្នោតម្ដងទៀតវារួមពេញភូមិចាក់ធំបាស់ពួកស្មារក៏គណៈបកប្រជាជនដែរមកបងប្អូនមកខ្សែតឡាយអូយសបាយគាត់រួមចែកនឹងបច្ចុប្បន្នស៊ីយូរហើយតាំងវាអាត្មានៅវិទូនបើតាំងវានៅវិទូនចង់និយាយថាតាំងពី1997តាំងពីនោះដល់ពេលតាអាត្មាគាត់ធ្វើមេភូមិចំណែកយាយអាត្មាវិញយាយគាត់ត្រូវជាបងតាណាតាបងអូនប្រុសយាយបងស្រីថាគាត់ជេអូជេមរៃជាថ្នាក់ដឹកនាំជានាយករដ្ឋមន្ត្រីចាស់ដាក់ហ៊ុនសែនណាកាលនោះស្មារនៅវិក្មេងអាសាទៅលេងផ្ទះគាត់ផ្ទះយាយទៅបេះតបែកអញ្ចឹងយាយស្ដាប់តែវិជុទេកាលនោះមិនដឹងជាវិជុពោអីស្មារមិនចាំថាគាត់ថ្ងៃណាក៏លឺទៅចេះដែរយើងដើរឲ្យក្រោមផ្ទះនោះគាត់នៅលើនោះចេះអាខ្ទមមកដីថារាល់ថ្ងៃបងយាយជេរឡើងចង់សរសៃប្រសាខ្លួនឯងស្មារទោះស្មារថាតាមចុះមិនស្មារជេរគាត់ជេរនាយករដ្ឋមន្ត្រីហ៊ុនសែនណាអាខ្វាក់អាលុដីអាកបត់ជាភាសាអាខ្វាក់ហ្នឹងបងថាជេម៉ែអាចេជេនឹងមិនដឹងជាយកអីទៅធៀបជីគាត់ប្រកែជេយាយអាត្មាហើយចំណែកតាត្រូវជាប្អូនធ្វើមេភូមិគណៈបព្វជិះជនថាគាត់មិនដែរត្រូវគ្នាទេប៉ុន្តែតាមិនដែរហ៊ានតបមួយយាយពួកយាយបងស្រីណាគាត់មិនដែរហ៊ានចូលផ្ទះយាយទេថាយាយជួយរស់ថ្ងៃអាត្មាទៅបេះតបែកស្រីនៅវិក្មេងដល់ក្រោមផ្ទះគាត់លូតាជេរឯងជេរមែនមិនដឹងជាគាត់ដឹងពីណាមកវាជំនាន់វាអត់ទាន់មានទទួលមើលផងតែទទួលក៏គ្មានមើលដែរញោមពួកយាយគាត់មានពិជមួយធំអាមិនដឹងគាត់បានពីណាទេគាត់ជេរនាយករដ្ឋមន្ត្រីអាខ្វាក់អីនោះនាយករដ្ឋមន្ត្រីចាស់ណាហើយនិយាយពីសាច់ញាតិខាងអាត្មាវិញមិនចេញឈ្មោះទេខាងអ៊ំស្រីខាងអីហ្នឹងពីដើមបោះឆ្នោតឲ្យគណៈបកប្រជាជនយកវិជេងយកតរងយកអង្គយ៉ាងដូចតាគេចឹងតែក្រោយមួយទៀតគាត់ចេះស្ដាប់បច្ចុប្បន្នគាត់ទៅតាមយាយចាប់ផ្ដើមស្អប់ប្រាក់បកប្រជាជនគាត់នៅខាងយាយតាំងពីនំបងអ្នកស្រុកស្នាអ្នកស្រុកអាត្មាចាប់ផ្ដើមស្អប់ការដឹកនាំស្អប់ហើយមានអាការៈចេញមកប្រកាច់ប្រកិនជាមួយនឹងស្រៀងតាយាយគាត់ដែរជាអី
តាំងពីនងបតរឡើយនឹងភូមិថ្មបោះឆ្នោតមិនដែលជាប់ទេគណៈប្រជាជនដូច្នេះមិនដែលជាបានថ្នល់ដើមគេអាភូមិក្បែរនោះគេមានថ្នល់មានអីហើយតែភូមិនឹងមួយកែមិនឡើងហ្មងមិនជាប់ដាច់ខាតទោះបីយកអីទៅឲ្យប៉ុណ្ណាក៏ដោយអ្នកស្រុកនោះហើយថ្មនិយាយតាមត្រង់ចុះទើបតែចេះបួសនឹងទេបានមកចេះងាកតាមដានរឿងសង្គមរកខុសរកត្រីខ្លះណាព្រោះនៅពីក្បាលវិញសត់តទេប្រោយក្មេងចាំគោមួយទៅតារៀនក៏មិនដែលដឹងខុសត្រូវអីថាម៉េចប៉ុន្តែនៅតែឆ្ងល់ចេះតែឆ្ងល់ថាពីគូយាយគាត់គុំអីនឹងដាក់ខ្ញុំសែនដល់គាត់ជេរនឹងជេរបើជេរតដល់ថ្ងៃគាត់ស្លាប់រហូតដល់អាត្មាបួសហើយចេះគិតថាយាយបែបកតិមល្អទេថាមើលគាត់ខឹងវិញបើកតែប្រជុំមកជេរព្រឹកល្ងាចព្រឹកល្ងាចកូនក៏គាត់ឈ្នះដែរហើយគាត់ស្លាប់បាត់ទៅសម្រាប់អាត្មាជាក្មេងដែលវាមិនទាន់បានទទួលការយល់ដឹងអីប៉ុន្តែទំនោរគាត់ជំនាញចឹងនិយាយចឹងចង់និយាយថាបរិបទជំនាញមកវាផ្ដល់ឲ្យតែអញ្ចឹងថាខាងនោះវាមិនល្អខាងនោះវាមិនល្អពេលអាត្មាបួសហើយបានប្រហែលជាមកភាសាពីរយប់ឡើងទៅលេងផ្ទះតានិយាយរឿងប្រវត្តិតិចនៅភូមិដងតាមេភូមិណាឃើញចៅទៅលេងអញ្ចឹងគាត់ដឹងថាញោមស្រីរបស់អាត្មានោះមិនកាន់ជើងដាក់នឹងរួមទេដល់ពេលគាត់ឃើញចៅទៅគាត់អត់ដែលហ៊ាននិយាយរឿងសង្គមនិយាយរឿងឋានៈរឿងស្អីស្អីផ្សេងទេចង់បីថាអាត្មានិយាយប្រឆិតប្រឆៀងថាគាត់មិនគាត់អត់ហ៊ាននិយាយទេគាត់ដឹងថាចៅអត់ចូលចិត្តអីចឹងតាគាត់ពងវាទៅនិយាយរឿងអីផ្សេងតែអាត្មានៅតែកើតចងល់យ៉ាងថាមិនគាត់អ្នកស្រុកមិនគាត់ស្អប់ម៉េមិនគាត់ស្អប់ម្ល៉េះជាតែឆ្ងល់និយាយខ្លួនឯងថាគាត់ដឹងរឿងមកពីណាហើយគាត់កើតអីអាត្មាយល់អំពីមូលហេតុថាហេតុអីបានអ្នកស្រុកសម័យនោះពួកគាត់មិនតែមាន Facebook លេងសោះមិនតែបានទៅធ្វើការងារជាតិសោះមិនតែបានដើរហើរពេញស្រុកតាមដានមើលកិច្ចការងារយល់រាក់ជ្រៅប្រវត្តិសាស្ត្រនយោបាយអីអត់ទេសោះប៉ុន្តែក៏គាត់ស្អប់មេដឹកនាំនឹងម្ល៉េះមកដល់ខាងក្រោយដូចថ្ងៃនេះជាដើមមករយៈក្រោយនឹងទៅអាត្មាចាប់ដើមយល់អំពីអ្នកភូមិព្រោះពីដើមណាញោមមានតែវត្ថុទេហើយវត្ថុដែលមានអំណាចចូលដល់តាជាអ្នកស្រុកបំផុតគឺវត្ថុដូចអាស៊ីសេរីដូច VOA VOD យ៉ាងជាដើមគាត់ពីមុនមិនដឹងឈ្មោះអីតែវត្ថុធំធំហ្នឹងបើកទៅលើតាមនោះទេហើយដល់ពេលការផ្សាយនិយាយតែពីរឿងការដឹកនាំគ្មានឃើញកន្លែងណាវិជ្ជមានទេ100ផ្សាយគឺថាផ្សាយពីរឿងអាមិនល្អហ្នឹង99ហើយឲ្យតែផ្សាយចំការពិតក៏មិនសូវអីទៀតលោកតាចេះតាមដានខ្លួនឯងបើដឹងថាអូវាផ្សាយអញ្ចឹងតាវាផ្សាយមិនខ្វល់ខំមិនខ្វល់ត្រូវអញ្ចឹងផងណាអញ្ចឹងតើបានអ្នកស្រុកអញវាស្អប់ការដឹកនាំនឹងស្អប់រហូតដល់និយាយពីយល់លែងបានណាចង់និយាយថាការដឹកនាំដែលមានចំណុចអាក្រក់នោះវាយើងមិនកាន់ជើងទេអំពើពុកអត់លួយភិអសកម្មមន្ត្រីឬស្អីបាត់បង់ជាតិនោះយើងមិនកាន់ជើងទេប៉ុន្តែវានៅតែឆ្ងល់ថាម៉េចកូនអ្នកស្រុកមិនប្រកាច់ប្រកិននិយាយអីមិនចូលសោះអញ្ចឹងយល់មូលហេតុហើយតាមធម្មជាតិនៃធម៌នៅពេលណាដែលគាត់សេពគប់អីច្រើនទៅអានោះវាមានកម្លាំងកំវែគាត់អញ្ចឹងហ្មងអត់ឈ្នះទេមនុស្សលើការចាក់រុកច្រើនដងគឺមិនឈ្នះការចាក់រុកទេមនុស្សលើការចាក់រុកម្ដងនៅចេះគិតសិនលើ2ដងចាប់ដើមជឿបន្តិចលើ3ដងជឿបន្តិចលើ100ដងកាន់យកហើយការភូតក៏អញ្ចឹងដែរមនុស្សឈួតលីលាបកែភូតឬថាមិនចេះភូតប៉ុណ្ណាក៏ដោយម្ដង2ដងគឺមិនអីតែបើអ្នកនឹងជាយាមភូត100ដងគឺគេជឿហើយវាអត់មានជំរឿផ្សេងខ្ញុំយល់ទេតិចរបស់អ្នកស្រុកអាត្មានឹងវាអត់មានជំរឿផ្សេងក្រៅអំពីកសែតរបស់នឹង
បានអាត្មាយល់អំពីមូលហេតុថាអីបានជាគាត់ស្អប់ការដឹកនាំស្អប់មេដឹកនាំរហូតដល់ប្រកាច់ប្រកិននិយាយមិនបានសោះអញ្ចឹងនិយាយមិនកើតហ្មងដល់ពេលមកមើលការផ្សាយខ្ញុំមើលដូចការផ្សាយនេះឥឡូវនិយាយរឿងនឹងតិចអា OSA នេះណាណាមិននិយាយទុកអាត្មានិយាយ OSA ហ្នឹងខ្ញុំមើលការប៉ិនតិចមើលខ្ញុំតែលាក់ចោលការខឹងស្រឡាញ់ស្អប់ឲ្យខ្ញុំមើលតិចមើលខ្ញុំតាមដានរឿងនឹងតិចមើលរឿងក្នុងស្រុកយើងថ្មីថ្មីហ្នឹងដើមទីដបងមកពីផ្អើលពីរឿងថាតំបន់ត្រីកោនហ្នឹងខ្លាចបាត់ទឹកបាត់ដីសម្រាប់ពលរដ្ឋដែលគាត់ភ័យណាគាត់វាមិនយល់គាត់ភ័យរឿងបាត់ទឹកដីគាត់គិតថាប្រវត្តិសាស្ត្រធ្លាប់មានមកហើយអញ្ចឹងគាត់ភ័យបំខុសទេម្យ៉ាងគ្នាវាមិនយល់យើងទៅឲ្យគាត់បាត់ភ័យយ៉ាងម៉េចសូម្បីតែយើងថាអញយល់ខ្លះដែរក៏នៅតែរឿងភ័យខ្លះដែរតិចមានបញ្ហាទៅវិញទឹកដីវាធម្មតាវាតែអញ្ចឹងប៉ុន្តែដល់ពេលយើងបានដឹងខ្លះទៅវាយល់ហេតុយល់ផលវាមិនស្ឹកអីរឿងអ្នកស្រុកភ័យរឿងត្រីកោនរឿងអីហ្នឹងរហូតដល់មានខ្មែរមួយចំនួននៅស្រុកក្រៅដូចពលកកូរ៉េជប៉ុនជាដើមហ្នឹងគាត់ភ័យរឿងផងគាត់ខ្លាចផងមួយយ៉ាងគាត់មានទម្រោមទៅចូលចិត្តការដឹកនាំមកផងណានេះជាការពិតគាត់ក៏ចាប់ដើមនាំគ្នាបាតកម្មតែបាតកម្មរបស់ពួកគាត់ហ្នឹងក្នុងន័យថាសូមឲ្យរដ្ឋាភិបាលហ្នឹងដកគម្រោងហ្នឹងចេញការពិតណាកុំឲ្យចូលទៅខ្លាចបាត់ទឹកដីប៉ុន្តែឥឡូវវាមិននៅត្រឹមហ្នឹងទេបន្ថែមនៅគោលដៅនៃការបាតកម្មហ្នឹងគឺបូកផ្សំជាមួយនឹងសូមដោះលែងសកម្មជនបរិស្ថានប្រមាណអ្នកដែលគាត់ដាក់បដាណាមិនត្រឹមតែប៉ុណ្្នឹងទេវារំកិលខ្ញុំយល់ដែរពលករម្នាក់បាតកករម្នាក់គាត់អាចនឹងកំណត់ចេតនាគាត់ថាអញបាតកម្មពោះរឿងនេះរឿងទឹកដីនេះមិនរឿងផ្សេងទេប៉ុន្តែពេលគាត់ចូលរួមទៅជាប្រសិទ្ធអដឹកមុខហ្នឹងវាអត់កំណត់វាអត់កំណត់គោលដៅប្រកបជាថាបាតកម្មត្រឹមណាណាប្រាតិថាម៉េចទូរស័ព្ទមិនកំណត់ខែដែននៃការបាតកម្មឥឡូវវាចូលដល់ការញុះញង់ឲ្យខ្មែរហ្នឹងទូទៅហ្នឹងក្រោកឡើងដើម្បីផ្ដួលរដ្ឋាភិបាលនេះវាមានប្រកបណាតាមបណ្ដាញ Facebook តាម Telegram តាមអីហ្នឹងវាលែងតែយើងនឹងបិទភ្នែកនឹងអីវាឃើញចំមែនដល់ពេលអញ្ចឹងការបាតកម្មហ្នឹងវាខ្លាយទៅជាហួសខែដែនរបស់បាតកោដបងដបងហួសខែដែននៃបបហេតនេះរឿងវាខ្លាយទៅជារឿងចាញ់កលអ្នកដឹកមុខពួកការនាំបាតកោទៅបាតកម្មដើម្បីបដូររដ្ឋាភិបាលដែលជារដ្ឋាភិបាលស្របច្បាប់ណាបច្ចៈបច្ចៈទៀតទោះបីខ្ញុំបោះឆ្នោតឲ្យក៏ដោយមិនបោះឆ្នោតឲ្យក៏ដោយខ្ញុំមានក្តីសង្ស័យពីរដ្ឋថាបោះឆ្នោតនោះវាមិនត្រូវអីក៏ដោយតែមកដល់ថ្ងៃនេះក្នុងភាពជាក់ស្ដែងរដ្ឋាភិបាលនេះគឺជារដ្ឋាភិបាលស្របច្បាប់ព្រះមហាក្សត្របានឡាយប្រហោះលេខាទទួលស្គាល់គណៈរដ្ឋមន្ត្រីរដ្ឋធម្មនុញ្ញបានអនុញ្ញាតឲ្យមន្ត្រីជាប់ឆ្នោតបង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋគឺរដ្ឋាភិបាលរួចទៅហើយហើយក៏ដឹកនាំមកយូរដែរហើយជារដ្ឋាភិបាលស្របច្បាប់ដល់ពេលយើងនាំគ្នាប្រយុទ្ធគ្នាហើយលើថាប្រយុទ្ធបាតកម្មឯណាក្នុងស្រុកនឹងផងឯណាឯណាក្នុងក្រុម Telegram មួយប្រហែលអ្នកនោះរាប់ពាន់រាប់ម៉ឺនអ្នកនោះក៏មិនទាន់កើតទេណាដូច្នេះចលនាទាំងអស់ហ្នឹងទៅបីក្រោមមូលហេតុថាស្រឡាញ់ជាតិអីក៏ដោយប៉ុន្តែនោះជាអំពើបះបោខុសច្បាប់ទាន់ទេការប្រឆាំងជាមួយរដ្ឋាភិបាលស្របច្បាប់មិនមែនតាមរយៈការបច្ចេកទេសឆ្លាប់ឆ្នោតបោះឆ្នោតតែជាការទៅធ្វើមិនឲ្យដួលត្មងគឺជាអំពើខុសច្បាប់ជនទាំងអស់នោះឈ្មោះថាជនបះបោរទោះបីដឹងខ្លួនឬមិនដឹងខ្លួនចង់ឬមិនចង់ក៏ដោយចាញ់កំណត់គេក៏ដោយមានចេតនាស្ទាល់ក៏ដោយអាចាញ់កំណត់គេចង់និយាយថាវាមិនដឹងទៅណាឬទៅលឺថាបាតកម្មទៅដើម្បីសេរីភាពអីចឹងហ្នឹងវាអត់យល់ទេអានឹងថាចាញ់កំណត់
ប៉ុន្តែខ្លះវាមិនចាញ់ចំណិតទេវាដឹងខ្លួនថាកំពុងធ្វើអីប៉ុន្តែវាពីផងចឹងមកនេះនេះគុណថាកំសោចពេលកណាញ៉ៃយកខួរមកគិតកុំចិត្តតសោចកណាឃើញលោកម្អងចេញបកស្រាយរឿងត្រីកោណាកណាបើពុំចុះទៅចុះដោយសារលោកមិនមែនជាមនុស្សមានប្រជាប្រិយសម្ដីលោកវាមិនសូវមានរិទ្ធហើយលោកអត់សូវមានថ្មងម្យ៉ាងទៅការបកស្រាយបើលោកហាក់ដូចជាខុសការលោកនិយាយរឿងត្រីកោប៉ុន្តែតាមពិតការនិយាយបើលោកបើស្ដាប់ដោយសតិបញ្ញាលោកនិយាយខុសទេលោកនិយាយត្រូវតាលោកនិយាយពីសមិទ្ធផលដូចថ្នល់ឯចដើមនោះវាកើតចេញពីអានោះ25ឆ្នាំដែលថ្នល់ទល់ដែរនោះវាកើតចេញពីអានោះឯងនេះកូនខ្មែរឃើញមួយចូលជេរបានគ្នាអាស៊ីជោឃើញមួយជន់លោកទៅជន់លោកអាគ្រូធរក៏ជន់លោកអាណាអាណាដូចតែដូចឆ្មាទៅប្រួតខំលោកផងនោះអាងទៅលោកបើកណាវិញអត់លើកលែងទេណាកណាអត់មានឲ្យជន់ចឹងទេអត់មានឲ្យជន់បានទេតាមក៏ទៅលោកត្រឹមត្រូវលោកនិយាយនោះត្រូវទោះបីយើងមើលទៅឃើញថាលោកនិយាយដូចជាកាន់ជើងអ្នកខ្លះបន្តប្រាប់ថានិយាយរួចហើយឡើងរាជាគណៈហើយគេឲ្យតំណែងឲ្យត្រោពងហើយនេះអាគេនិយាយត្រឹមត្រូវសោះហ្នឹងខួរឯងរាល់តែគ្នាដូចកែឆ្មាមិនយល់អីសោះហ្នឹងនាំគ្នាទៅជន់លើកអង្គហ្នឹងកណាមើលទៅសង្វេចយូរយូរទៅជន់ដែលមានការយល់ដឹងនិយាយត្រឹមត្រូវសោះប៉ុន្តែវាខុសចង្វាក់នៃមនុស្សល្ងងខ្លាចទៅជាមនុស្សល្ងងព្រួតជន់ហើយជន់បែបហ្នឹងទៅជាលិចទៅជាក្រាបខ្លាចគេទៅវិញលោកចង់បាក់ស្បាតគេជន់លោកលោកតាម្អងនៅវត្តណាមួយទៀតថាថ្ងៃហ្វូណនក៏អញ្ចឹងលោកនាំលោកនេនមកឈរថតជួយគ្រប់គ្រងហ្វូណនទោះបីថាលោកចេញមុខមុនគេហាក់ដូចជាមើលទៅដូចខុសទៅណោដូចជាចង់បានមុខអីចឹងចុះជាមើលទៅណាប៉ុន្តែអង្គើរបស់លោកក៏អត់ខុសធម៌វិន័យណាក្នុងគណៈហ៊ានតានេះអត់មានអង្គើរបស់លោកខុសធម៌វិន័យទេសារធម៌សង្គមក៏មិនខុសដែរហើយបើឈ្មោះថាជាអង្គើរនឹងដើម្បីគ្រប់គ្រងរឿងប្រជាជាប្រយោជន៍ជាតិទៀតលោកធ្វើនឹងត្រឹមតែប៉ុន្តែនៅក្នុងកសែលផ្សេងអ្នកប្រាជ្ញលើ Facebook ទាំងឡាយនាំគ្នាយកលោកទៅកាត់ជេរជឿអាតងោលអាទីបាយបរិញ្ញបាយអាចង់បានមុខអាបានអីឯងគួយទៅបោកក្បាលអូយពលរដ្ឋអញអាខុសទៅជាត្រូវអាត្រូវទៅជាខុសអារឿងមិនគួរធ្វើថាឆ្កោងទៅជាឆ្កោងអាមិនគួរឆ្កោងសោះទៅជាឆ្កោងអស់អ្នកស្រុកនេះវិបាកមែនហើយខ្លួនឯងផ្ទាល់នឹងក៏ចេះព្យាយាមយល់ថាហេតុអីបានជាអ្នកស្រុកអញនឹងមួយគាត់និយាយស្ដាប់នេះមិនបានអញ្ចឹងភូមិដងនេះយល់មូលហេតុហើយពីដើមនោះគាត់ទទួលយកអត្តពលរបស់វិសុអត់មានរឿងអីផ្សេងទេមានតែវិសុទេដែលចូលទៅជិះគាត់ហើយគាត់លើតែអញ្ចឹងឃើញលៀពណ៌អញ្ចឹងឯងតាមពិតទៅចំណាត់ការដែលរដ្ឋាភិបាលសម្ដែងចេញទៅមិនទាន់ចេញចំណាត់ការទេត្រៀមណាដូចជារដ្ឋាភិបាលបានបើលុយពាក្យថាបើហ៊ាននរណាមួយបដូររដ្ឋាភិបាលស្របច្បាប់យើងនឹងមិនសំចៃដៃក្នុងការកម្ចាត់ទេដើម្បីការពារសន្តិភាពគេថាអញ្ចឹងណាស្ថាប័នផ្សេងផ្សេងបុគ្គលឯកជនអ្នកការពាររដ្ឋក៏ចេញទៅអញ្ចឹងសួរថាគេបដោតទៅលើអីរឿងពិតណាយើងត្រូវគោរពបបហេតុរបស់គេបដោតទៅលើរឿងបាតកម្មខុសច្បាប់ដើម្បីរំលំរដ្ឋាភិបាលឯនោះទេរឿងដែលគេចេញមុខអាចទៅបីថាការចេញមុខមើលទៅដូចជាគួរឲ្យខ្លាចដល់មានពលិទ្ធហ៊ានស្អីចឹងណាជាមួយនឹងពលរដ្ឋឯងប៉ុន្តែគេនិយាយទៅលើការបាតកម្មខុសច្បាប់បញ្ញុះញុះញង់ប្រើពាក្យថាញុះញង់ឲ្យបដូររដ្ឋាភិបាលស្របច្បាប់គេធ្វើទៅរកអនុតែប៉ុន្តែវាយកទៅភាសាអីបើនេះអាកាសែត OSA នេះពីដើមអញក៏ជឿទុកចិត្តឯងដែរមកជីវិតឯងដេកស្ដាប់តាហ្នឹង VOA មានរីទៀតណា VOA VOD OSA ណាអាត្មាស្ដាប់តាហ្នឹងដាក់រដ្ឋាភិបាលតិចពីជ្រើសតាហ្នឹងពលរដ្ឋស្ទើរតាទាំងអស់ស្ដាប់តាហ្នឹងដល់ពេលវាអត់មាននិយាយខុសនិយាយត្រូវណាមិនដឹងជីវិតបំរើមនោគមខាងណាឯងចេះតែដេកយល់សោះតាពួកហ្នឹងបំរើមនោគមខាងណាអូខាងខ្មែរឬខាងកើតឯងចេះតែសង្ស័យទីចារកម្មវាទេអ្នកធ្វើអកិច្ចកោហ្នឹងទៅនឹងសង្ស័យម្នាក់ឯងណាវាជួលលុយរាល់លានទៅឬក៏មនុស្សវានឹងពីជំនាន់ណាមកទៅប្រើឲ្យធ្វើតែអញ្ចឹងមើលកាច់មូលស្រស់ស្រស់ចឹងអាស្រុកកំពុងតែផានិភ័យខ្លាចនឹងមានរឿងខ្លាចនឹងកើត
បញ្ហាវាមិនគោរពការពិតវាមិនអើពើថាខ្លាច់ត្រង់កាត់អីបើយកការពិតទៅញ៉ៃមិនជាអីទេតែបើត្រូវផ្សាយផ្សាយត្រូវបើផ្សាយត្រូវត្រូវផ្សាយថារដ្ឋាភិបាលហ្នឹងបានចេញការប្រមាននិងចាប់អ្នកដែលបង្កការបះបោរដួលរដ្ឋាភិបាលស្របច្បាប់ដាក់គុកអញ្ចឹងវាត្រូវអត់អត់ទេចូលមើលចុះទីថាផ្នែកព្រិលរដ្ឋាភិបាលកម្រាមចាប់ពលរដ្ឋដាក់គុកព្រោះថាមិនគ្រប់ត្រលត្រីកោនមើលបើខូចខ្លាចអីពលរដ្ឋខ្មែរមិនគ្រប់ត្រលត្រីកោនអ្នកដែលសង្ស័យខ្លាចរឿងបាត់ដៃបាត់អីគាត់មិនយល់ណាម្ដាយអាត្មាគ្រប់ត្រលរឿងត្រីកោនដែរគាត់អត់ដឹងដែរនោះអ្នកភូមិអាត្មានោះសត្វតែបងប្អូនឃើញនាំនេះផងខ្លាចបាត់ដៃត្រីកោនអីចឹងដល់អីផងសូមរដ្ឋាភិបាលដកវិញទៅមកភូមិណែវាទៅគេឲ្យរដ្ឋាភិបាលហ្នឹងកម្រាមចាប់អ្នកមិនគ្រប់ត្រលត្រីកោនដាក់គុកឃើញវាខូចទេកសែតដោះចង្រៃនេះខូចណាស់មិនគួរណាមានអ្នកត្រុកខ្មែរទេបើសិនបងថ្ងៃក្រោយរត់មានអំណាចគួរតែចាត់ការកសែតនឹងចោលអាត្មាហ៊ាននិយាយចឹងកសែតនេះមិនគួរនៅក្នុងត្រុកខ្មែរទេហើយមិនមែនតិចដងទេញោមមុននឹងអាត្មាហ៊ាននិយាយចឹងអាត្មាគឺច្រើនដងណាដំបងដៃលក្ខណៈសង្ស័យទេថាជុំមិនចឹងវិញនេះគឺវាចេះតែផ្សាយចឹងវិញឯងខំគោរពវាខំយកវាជាគោលសម្រាប់ប្រជាជនណាឯងមិនដឹងជាស្ដាប់អណាដាប់ទៅវាដល់ពេលវាដឹងថាស្រុកកំពុងកើតបញ្ហាចឹងវាបំរើមនុស្សគុំខាងណាអាសត្វរបស់នឹងវាបំរើមនុស្សគុំបរិទេសដោយប្រយោជន៍ឬយ៉ាងម៉េចចង់ទៅស្គាល់បុគ្គលិកស្គាល់មុខអាអ្នកតាសេនេះណាណាគេអ្នកតាសេឬអា OSA ហ្នឹងរមុខវាឃើញមើលអញ្ចឹងអញ្ចឹងខ្ញុំដល់អាត្មាមិនដាក់ខ្ញុំមិនដឹងថាកំពុងនិយាយពីអីអាត្មាវាចិត្តតែនឹកសង្វេគអ្នកស្រុកខ្លួនឯងវាក៏បាក់ចិត្តមែនណោះយល់មូលហេតុហើយមកជីវិតរបស់គាត់រស់ជាមួយអាកថាហ្នឹងគាត់លើថាអញ្ចឹងណាដល់ពេលអញ្ចឹងមិនដឹងជីវិតយល់ថាម៉េចវាលៀបពណ៌នោះលៀបពណ៌ពេកហើយការផ្សាយដល់ត្រឹមត្រូវវាគ្រាន់តែផ្សាយថារដ្ឋាភិបាលបានពមៀនពួកយ៉ាងម៉េចរដ្ឋាភិបាលពមៀនមែនថាពមៀនចុះចំពោះជនពួកណាដែលប្រឹងបកកកាសបាបបោដោយរដ្ឋាភិបាលស្របច្បាប់គេនឹងពមៀនចាប់ដាក់គុកអីយ៉ាងទៅបើអញ្ចឹងអត់តន់អីទេវាត្រូវផ្សាយនឹងអ្នកស្រុកយល់មិនយល់ទៅប៉ុន្តែផ្សាយនឹងត្រូវអត់ឯងមើលលៀបពណ៌ខ្ញុំខ្លាចមិនគ្រប់ត្រូវព្រៃត្រីកោននោះក៏ចាប់ដាក់គុកដែរឃើញទេចង់ចង់ខ្ញុំអញ្ចឹងបានអ្នកស្រុកនិយាយដាក់ខ្ញុំបានណាអាកសែតដែលជាគោលគោលដោយគាត់គោរពស្ដាប់រាល់ថ្ងៃនោះវាញង់យើងយល់មូលហេតុថាអូហេតុអីបានអ្នកស្រុកនឹងនិយាយពីក្បាលទៅកទុយកទុយទៅក្បាលភ័យក៏ភ័យខ្លាចក៏ខ្លាចវែងក៏វែងគ្រាន់តែចាប់ដៃនិយាយពី3ម៉ាត់មិនទាន់ឲ្យរត់បាត់បើថាភ័យបាត់ដីវិញដីតាំងតិញបាត់ដីបាត់ដីបាត់ដីឯងក៏ប្រាប់ថាឯងខ្ញុំទាត់ភ័យរឿងបាត់ដីពេកឯងក៏ភ័យដែរមកឯងនិយាយប្រាប់ឯងសិនមូលហេតុវាអញ្ចេះអញ្ចេះអញ្ចេះនៅតែបាត់ដីបាត់ដីបាត់ដីដល់តែគាត់ភ័យមែនតើនោះគាត់ថាមានតែគាត់ឯងស្មោះត្រង់ដីរដ្ឋាភិបាលអញទុកចិត្តទេមិនទុកចិត្តស្ដាច់ក៏លែងទុកចិត្តដែរឡើយសពថ្ងៃរដ្ឋាភិបាលនិយាយក៏លែងបានដែរញោមហាក់គួយខ្លាចណាប្រទេសមួយដែលរដ្ឋាភិបាលមួយនិយាយពោររដ្ឋឯងកើតឯងគួយខ្លាចណាមានរឿងតូចណាហើយញោមដឹងដែរអាត្មាឡាយជាមួយម្ដងហើយអាចចេញជាវិធានការបលើយបលើយទៅនឹងខ្ញុំស្មានតែនិយាយមួយខ្មែរមើលខ្ញុំគិតហេតុផលតិចមើលពលរដ្ឋក្នុងស្រុកខ្មែរនឹងមានប្រមាណអ្នកដែលគាត់ទៅបាតកម្មនោះយុវជនប្រមាណហ៊ានចេញមុខផងហើយបើគាត់ចេញមុខទៅបាតកម្មចោះសួរទៅគាត់មានអីក្នុងដៃទៅទេឡតនឹងទៅធ្វើអីរត់កើតយ៉ាងច្រើនតែមកលើបដាកដាស់ណាដើរកាត់តាមនឹងទៅស្រែកដាក់មីក្រូឬក៏អំភ្លីប៉ុណ្ណឹងគាត់ទៅបដូររត់អីកើតហើយសួរថាហេតុអីបានលេងតាំងពីនាយករដ្ឋមន្ត្រីទៅលើចុះក្រោមលោកដល់បកគោលឯកជនប្រទេសទៅហ៊ានក៏ចេញចំណាត់ការដែរឯកឧត្តមថ្នាក់នងថាមិនមែនលើពលរដ្ឋខ្មែរទេអញពីម៉ាត់ថាយពលរដ្ឋខ្មែរទេប៉ុន្តែ100ម៉ាត់ទៀតនោះអញពមៀនទៅអនុប៉ុន្តែនងវាមិនខ្វល់ទេវាគួយតែសោចស្បីតែវាស្ដាប់យើងយើងនោះវាគួយតែសោចដែរ
លោកនិយាយទៅនិយាយឲ្យងាប់ទៀតគ្មានអ្នកស្រុកណាអាចត្រាប់បានទេអាសាឲ្យវីដេអូឡាយពេលយប់មិញយមណាយកទៅកាត់តផងនោះវាគួយជេបិញលោកស៊ីបាយអស់បាយស្អីលោកក្បាលលោកអីថាវាមិនដឹងថាយើងនិយាយពីស្អីវាដឹងថាពីក្រាន់តែម្យ៉ាងអាជេនោះក៏មិនដឹងជាសះណាផងក៏មិនដឹងថាវាជេនោះជេមិនដឹងក្បាលមិនដឹងក៏ទុយមកហើយអាត្មាចេះតែឆ្ងល់ថាមីកពោរត់ប្រវត្តិអីអញ្ចឹងស្វែងយល់តាមធម៌ព្រះទៅនឹកឃើញដល់គំនិតមួយមនុស្សតាលឺអីច្រើននោះកាន់យកក្នុងហើយវាមិនឈ្នះទេធម្មជាតិណាចុះបើអាត្មាជាក្មេងខ្មែរម្នាក់កើតមកបរិបត្តិនិយាយតាពុំវិញជុំវិញគាត់មានទំនោរអញ្ចឹងហើយនោះទៅផ្ទះយាយគ្រាន់តែបេះតបែកស៊ីគូលើទៅគាត់ជេរអញ្ចឹងហើយនឹងដល់ពេលអញ្ចឹងខ្លួនឯងខ្លាយជាមនុស្សមួយដែលមានទំនោរស្អប់រដ្ឋាភិបាលហ្នឹងតាំងពីមិនយល់អីបើថាយល់ឲ្យស្អប់ក៏វាមិនត្រូវគូវាត្រូវដែរណាពុកអត់លួយខ្សែបាក់ពួកបើយើងបានដឹងអញ្ចឹងហើយយើងស្អប់ក៏មិនអីដែរវាស្អប់តាមហេតុប៉ុន្តែទីតូចមិនដែរដឹងអីផងដឹងស្អប់តាមយាយដែរពូលើអញ្ចឹងច្រើនពេកអញ្ចឹងបានអ្នកស្រុកវិញងើបមុខមិនរួញហើយសប្ដងថ្ងៃខ្ញុំទៅមើល Facebook ឬកាសែតឬទូរស័ព្ទគាត់អ្នកស្រុកជនបទមានមួយណាតែគាត់មិនមាន RSA VOD VOA AC សេរីខ្មែរគ្រាន់តែថាតួយ៉ាងណាមិនបានចាប់ទាំងអស់ក្នុងថាលៀបព័ត៌ដូចគ្នាទេតែនិយាយមួយនេះមិននៅក្នុងដៃហើយលឺរាល់ថ្ងៃតាតាគាត់ដែរមើល Facebook អីគាត់ដាក់តាហ្នឹងហើយតាហ្នឹងពពុះទៅមិនទៅយ៉ាងឃើញអាស្រុកកំពុង20ខ្លាច់មានរឿងផងវាទៅថែមយ៉ាងទៀតចាក់ពីលើពីក្រោមពីលើពីក្រោមអ្នកស្រុកទៅងើបមុខរួចឯណាអ្នកស្រុកទៅងើបមុខរួចឯណាបើវាអញ្ចឹងហើយលេពណ៌គេអញ្ចឹងបើសិនបាត់រដ្ឋាភិបាលក្តៅណាអត់ប្រយ័ត្នកំណត់ចេញវិធានការចាត់ការកសែតហ្នឹងបានដៃអ្នកស្រុកទៀតបិទសិតតាំងពីកសែតឡើងរំលោភផ្ដាច់ការឃើញមកតងទៀតអាណាជួយឈ្នះបើអញ្ចឹងដឹកនាំមានពលរដ្ឋល្ងងពេញស្រុកអាណាជួយឈ្នះជឿរឿងមានតូចទេទៀនលោកម្ចាស់ដែលមានការយល់ដឹងមើលស្រុកខ្លួនឯងអត់មែនគ្រោះអក្រក់ណាកើតចេញពីបរទេសគេរុកដីទេអានោះមិនធំផែអ្នកស្រុកវាក់ໃຫយគ្នាណាគេប្រើតែសម្ដីបលយពីចម្ងាយសោះហ្នឹងអាចធ្វើឲ្យស្រុកយើងកលាប់ចាក់បែកទី2ណាមិនមែនមកពីគេនោះវាខ្លាំងទេតែយើងនោះវាចាប់ខ្លាំងចាប់មហាតែណាក់អាគេនោះมันខ្លាំងប្រមាណនេះបើវាខ្លាំងណាស់វាផ្លុំតែជាដោយទាំងឯងបាត់អត់ផងគេនោះมันខ្លាំងប្រមាណតែអាភ្លើរបស់ឯងនោះវាខ្លាំងពេកអាអ្នកបញ្យុះឲ្យមកបដូររត់ហ្នឹងសិតទៅនៅក្រៅស្រុកទាំងអស់អានៅបារាំងអានៅជប៉ុនអានៅកាណាដាវាសិតទៅនៅក្រៅស្រុកផ្ដួលទោះបីថាវាមិនពេញចិត្តអីយ៉ាងក៏ដោយប៉ុន្តែប្រើពលរដ្ឋទៅផ្ដួលស្មាងរុញពលរដ្ឋទៅគុកព្រោះវាជាអំពើខុសច្បាប់មិនក៏វាមិនស្នោះពលរដ្ឋនឹងផងហើយវាមិនមកឲ្យណាវាក៏ទៅរុញផ្ដួលអាក៏យុះតាម Telegram ក៏បណ្ដឹងមុខវានៅណាដែរបើយើងចូលហ៊ានចូលទៅនិយាយបញ្យលមនុស្សក្នុងនោះវាបែកជើងយើងភ្លាមវាជេរយើងឲ្យបាក់មុខភ្លាមធ្វើដល់លោកហើយបាយស្រាប់ហើយអត់មានមនសិការជាវាធ្វើដូចវាឆ្លាញ់ជាតិនឹងវាតារាមយកផ្លែវាចេះនិយាយយកដល់ពេលអ្នកស្រុកយើងយកទៅលោកស្អីមិនស្អប់មិនខ្លាចទឹកបាត់ទឹកដីយកមើលហីនឹងត្រូវប្រាប់ថាម៉េចវាចាក់សອບគ្រប់អាគេនោះមិនប្រកែប្រមាណទេហ្នឹងវាខ្លាំងណាស់អាឯងវាល្ងងណាស់ស្រុកជើងនេះណាញោមឥឡូវនិយាយពីទស្សនៈតតខ្លួនរបស់អាត្មាទេមិនឲ្យកាន់តាមទេมันអាចធ្វើការផ្លាស់ប្ដូរឆេះឈួលណាមួយធំដុំទេក្នុងរយៈពេល30 40ឆ្នាំឬ50ឆ្នាំទៅមុខមានតែការរក្សាស្ថិរភាពកុំឲ្យកើតសង្គ្រាមហើយធ្វើការជួសជុលទេស្រុកមួយនេះណាសម្រាប់ផ្នែកស្មារតីមានតែការជួសជុលទេមានតែគោលនយោបាយចាក់ទឹកបញ្ចូលពីងបដិញ្ញប្រេងទេបង្កើតពលរដ្ឋបដិសមនសការពលរដ្ឋយកកូនរបស់ខ្លួនឯងឲ្យទៅកាន់ការងារជាតិកែប្រែអំពើពួកលួយជួសជុលសេដ្ឋកិច្ចជួសជុលកងទ័ពជួសជុលមុខមាត់លើឆាកអន្តរជាតិជួសជុលគំនិតពលរដ្ឋ
ទោះបីចាយពេល50ឆ្នាំឬ100ឆ្នាំក៏ដោយมันអាចប្រើវិធីកាត់ដើមឈើផ្ដួលទេព្រោះស្រុកនេះណាមានខ្មោចនៅគ្រប់ទិសអាខ្មោចនៅក្នុងរដ្ឋចាំជួចក្នុងក៏មានអាខ្មោចនៅក្រៅគ្រប់ប្រទេសព័ទ្ធជុំវិញនោះក៏មានអាខ្មោច OSA នោះក៏មានអានោះក៏ខ្មោចដែរអាណាស្អប់អីស្អប់ប្រាប់វាអាខ្មោច OSA នោះក៏ខ្មោចដែរពួកគេដើមអញជឿតែឯងអានោះក៏មានយ៉ាងខ្ញុំព័ទ្ធជុំវិញចិត្តរដ្ឋាភិបាលធ្វើអីឈ្នះមានអំណាចមានកម្លាំងប៉ុណ្ណាក៏ដែរប៉ុន្តែនិយាយអ្នកស្រុកឈ្នះហ៎មិនសតទេខ្ញុំថារដ្ឋាភិបាលណាទៅបីព្រះមហាក្សត្រដោយស័ក្តិមើលបងចេញពីវាំងប្រាអត្តពលក្នុងនាមជាស្ដេចមកនិយាយពីយល់ពលរដ្ឋស្អីស្ដាប់ដល់ប៉ុណ្ណឹងណាដល់តែមែនតើម្ដាយនិយាយកូនស្ដាប់ហ៎គ្រូក្នុងថ្នាក់ពួកនិយាយសឹងស្ដាប់ហ៎ដល់បើប៉ុណ្ណឹងអ្នកស្រុកយើងទៅជាស្អីហើយមានរឿងតូចទេលោកដល់គេប្រាទៅសម្ដីសោះហើយនឹងចង់បែកម៉ាំហើយអ៊ីមិនធម្មតាទេហើយវាបានអាចជួយវិភាគឯករាជ្យ3 4គ្រឿងវានៅក្រៅប្រទេសជួយប្រឡប់ថែមទៀតអាវិភាគថែមទៀតនឹងងើបមុខទៅណារួចបើដល់រួមទាំងលោកផងមានជួយបន្ថែមទៀតដល់អាណាជឿនេះវាយកឯងចិត្តទៅសង្ស័យបើខាងណាខាងណីទេនេះសពថ្ងៃដែលញោមជាទស្សនៈយើងមិនអាចឈរលើកំណត់ថាងខ្មែរអ្នកណាជាខ្មែរនៅក្នុងស្រឡាញ់ជាតិខ្មែរបើបរទេសមិនស្រឡាញ់ជាតិខ្មែរទេអត់កំណត់យ៉ាងបានទេมันអាចទៅកំណត់ថាខ្មែរស្រឡាញ់ខ្មែរបរទេសមិនស្រឡាញ់ខ្មែរអត់កំណត់អញ្ចឹងទេត្រូវកំណត់ថាឯងជាស្អីអញមិនដឹងទេប៉ុន្តែត្រូវមើលការងារថាតើការងារនឹងដើម្បីប្រយោជន៍ខ្មែរអត់បើការងាររបស់ឯងពិតជាដើម្បីប្រយោជន៍ខ្មែរការពារប្រយោជន៍ខ្មែរទើបឯងខ្មែរលុះតែកំណត់អញ្ចឹងសពថ្ងៃនេះវាពាក់ចពោធ្វើលោកក៏មានវាធ្វើអ្នកកសែតខ្មែរក៏មានវាធ្វើអ្នកវិភាគខ្មែរក៏មានវាធ្វើអ្នកស្រឡាញ់ជាតិនៅក្រៅស្រុកក៏មានវាធ្វើជាមន្ត្រីចាំការពារជួយជ្រោមជ្រែងក៏មានស្លាកខ្មែរទាំងអស់ដល់ពេលឯងអាងថាឯងអាងតាមកំណត់ថាខ្មែរស្រឡាញ់ខ្មែរអញ្ចឹងអានឹងឯងនាំទាំងអស់អត់យ៉ាងនេះអញអត់និយាយរឿងខ្មែរស្រឡាញ់ខ្មែរអញនិយាយរឿងថាអ្នកណាគិតដល់អ្នកណាជួយការងារឲ្យសម្រេចប្រយោជន៍ដល់ខ្មែរទើបខ្មែរមានតែគិតអញ្ចឹងឲ្យធូរទ្រង់តិចបើមិនយ៉ាងទេអត់កើតទេខ្ញុំគិតមើលអញ្ចឹងអាអាមានិយាយនឹងនិយាយរឿងក្នុងអារម្មណ៍តិចតែឆ្ងល់តែហេតុឯងបានអ្នកស្រុកពិបាកនិយាយគ្នាម្ល៉េះអញ្ចឹងមកជីវិតរបស់គាត់សេពគុកតាអញ្ចឹងសេពគុកតាកថាហេតុនឹងជាដើមមើលលៀបពណ៌យ៉ាងចង់ក្រៅតិចអីរដ្ឋាភិបាលនោះគេមានការពមៀនថាពមៀនទៅយកក្រោះស្ដាប់បើលយពាក្យថាគេនឹងចាប់ដាក់គុកឬឈានដល់ការកំចាត់មនុស្សបើមិនបើហ៊ានបកកចលាចលឲ្យកើតសង្គ្រាមតាមពិតទៅមានតែថៃខ្មែរណាខ្មែរប្រមាណអ្នកទៅបកកសង្គ្រាមនោះផ្ទះណាមានកំភ្លើងទៅបកកសង្គ្រាមកម្លាំងណាអ្នកតែអ្នកស្រុកនោះតែយុវជនរត់ពាន់ជើងនេះទៅកោអីថាផ្សេងទេបើមកវិញណែបើយកទៅផ្សាយអញ្ចឹងមិនជាអីទៅជួយបន្លប់ទៀតគ្រាន់តែមិនគាំទ្រហ្វូណនអឺមិនគាំទ្រព្រិចអឺ CLV នោះគម្រាមចាក់ដាក់គុកខូចអញ្ចឹងណាមិនដឹងជាសាសនាទៅសេទេអ្នកខ្មែរទៅសេក៏មិនដឹងមិនដឹងជាឆ្កែណាទៅសេទេអាកសែតធួននេះជេរវាមួយទេយ៉ាងឯងខំទុកចិត្តមកភូមិអាត្មាស្ដាប់ប៉ុណ្ណឹងទាំងអស់ឆ្នាំមុខដូចធ្លាប់ចូលទៅនិយាយនឹងម្ដងឯការឆ្នាំណាទេណាគេមែនទេមែនតែហ្នឹងខេមបូឌីដេលីផ្សេងទៀតអញ្ចឹងខ្ញុំគិតមើលយ៉ាងបានជាឆ្ងល់ថាហេតុអីបានជាពិបាកនិយាយគ្នាមុខហេតុអញ្ចឹងដល់ពេលចេះរួចផុតអំពីវិទ្យុមកកាន់ Facebook មើលថាផេកគេកាត់តមើលថាផេកខ្លីៗអញ្ចឹងងើបមុខណារួចងើបមុខណារួចតែនិយាយប្រាប់ថាម៉េចអត្រអាខុសទៅជាត្រូវអាត្រូវទៅជាខុសនិយាយបានទេណាគ្រោះថ្នាក់ឯង
អញ្ចឹងបានថាកសែតរបស់ហ្នឹងកុំសេពគប់វានរណាមានថាឲ្យថាអាត្មាថាយ៉ាងមកកសែតមិនគួរសេពគប់វាទេបើរត់អាចបំបត្តិកសែតហ្នឹងចោលបំបត្តិទៅអាត្មាគ្រប់ត្រូវព្រោះកសែតនេះបានធ្វើឲ្យអ្នកស្រុកអាត្មាខូចសតិអារម្មណ៍ខ្លាចជាមនុស្សឈួតនិយាយដល់លេខបានហើយលេខដល់ខុសត្រូវហើយនិយាយគាត់បានដែរនិយាយគាត់បានដែរដឹងថាវាស្អប់ដឹងវាខឹងរហូតដល់ដល់ចង់សរសៃប្រសាទហើយអូបើលឺថាអញ្ចឹងរងហើយលើរឿងទឹកដីហ្នឹងអញ្ចឹងកាត់ដីបាត់ដីរំកិលដីបកិលដីប្រខិតដីលក់ដីលើតាំងពីអញដើរស្រាតលេងដីមកដល់ឥឡូវព្រមដែរនឹងបាត់ដីលក់ដីបកុលដីមកដល់ឥឡូវបកុលនៅតែបកុលនោះតាមផែនទីនោះនៅតែនោះបកុលឡើងចាស់ហើយអាថ្មីទៅបោះហើយហើយឯងលើតាំងពីដើរស្រាតកសែតពីប្រាប់គេរំកិលយកហើយគេចូលយកហើយតែបើតាមទៅវានិយាយសមហួសភ្នំពេញបាត់ហើយបកុលនោះអូប្រខិតរាល់ថ្ងៃដូចវាថានោះវាសមមកដល់កដាលវាំងនេះបបាក់ណាដូច្នេះបានថាអត់ម្បាដែរត្រូវនិយាយតិចខូចអញ្ចឹងខ្ញុំអត់ជាឆ្ងល់មិនគន់ស្រុកបាក់និយាយមែនក្មេងៗក៏ស្ដាប់អត់ដឹងច្រើនដល់ពេលមានរឿងមានហេតុប្រវល់វាទៅស្ដាប់រត់វាខឹងទៅស្ដាប់អីទៅស្ដាប់តែខាងរដ្ឋាភិបាលនោះអាចចូលបើគម្រោងរដ្ឋាភិបាលបើស្ដាប់រដ្ឋាភិបាលអញទៅស្ដាប់បញ្ហាអញទូ CLV នឹងក្រែងគម្រោងរដ្ឋាភិបាលដែរបើឯងទាត់ចោលរដ្ឋាភិបាលឯងទៅទុកចិត្តណាអញសួរឆោតឯងសង្ស័យរដ្ឋាភិបាលដល់រដ្ឋាភិបាលស្អីនេះប៉ុនគម្រោងរដ្ឋាភិបាលបកើតបើឯងស្ដាប់រដ្ឋាភិបាលឯងស្ដាប់ណាតើនរណីបានមកពីណាដែលគូទុកចិត្តផងអើបើឯងបដិសេធគ្រប់ទៅយ៉ាងចុះរដ្ឋាភិបាលគុំទុកចិត្តអនុវិភាកគុំទុកចិត្តអបរទេសគុំទុកចិត្តឯងគូតែចូលឲ្យហួសពីចំណុចហ្នឹងចូលទៅមើលមើលមិនអាត្រីកោណអញជិះទៅលេងតិចមើលអត់មិនអត់មិនអត់មិនហើយនោះក៏បានផោះតាំងប៉ុណ្ណឹងដែរប៉ុណ្ណអត់ផងមកទៅហឹងយកមកទៅហឹងយកអាគេបញុះទៅងប់គូទៅគេបញុះក្នុង Telegram បងប្អូនងើបឡើងចិត្ត20000នាក់ក្នុង Telegram ស្មាចូលមើលម្ដងដែរម៉ែឯងអាត្រង់ភ្លូនឹងរូបច្បាស់ចាស់លេខទូរស័ព្ទច្បាស់ចាស់នៅភូមិណាដាក់ច្បាស់ចាស់ថ្ងៃទីប្រមាណដាក់ច្បាស់ចាស់ចំណាយអត់នាំមុខញួរញួរណាសត្វតា Telegram Fake ទាំងអស់ចុចរកលេខទូរស័ព្ទក៏មិនឃើញរូបអនាគតក៏មិនឃើញមកពីណាក៏មិនដឹងតសេអសសុតមិនដែរនិយាយទៅលេងទេហើយរត់ឃើញទេហើយបើយើងហ៊ានចូលណាមានមន្ត្រីខ្លះមានខ្មែរខ្លះគាត់ចូលទៅទឿនក្នុងន័យល្អថាកុំអញ្ចឹងណានេះជាអំពើបោកបោកគាត់ច្បាស់បើត្រប់យើងចលាចលគេអាចចាប់ដាក់គុកវាចូលទៅជាព្រមអាត្រពងអាចឈួតអាបង្ហិនបាយអាខ្លាចងាប់អាណាចូលជេអាណាគេបែកជើងភ្លាមភ្លាមអាប្រយុទ្ធបែកជើងភ្លាមភ្លាមវាចេះអញ្ចឹងទៀតហើយចូលទៅប្រាប់ភ្លាមវាបែកជើងឯងភ្លាមម៉ែនោះទៅទៀតចេះយោចេះយោថ្ងៃទីប៉ណ្ណេះប៉ណ្ណេះសង្គមថាបានកសែតបានអីនឹងជួយផ្សាយមើលវិស័យលេខពណ៌យ៉ាងទៀតគ្មានណាគេទៅគម្រាមចាក់ដាក់ពុករឿងត្រីកោនឬក៏រឿងប្រេចិញឬក៏រឿងអីទេគេគ្រាន់តែឲ្យព្យាយាមផ្សាយយល់ទេដែលរដ្ឋាភិបាលគម្រាមនោះថាគម្រាមចុះគេនិយាយពីការបំបាស់បំបោយកគំរូតាមបានខ្លាដេះបដូររដ្ឋាភិបាលស្របច្បាប់ទេបានតែគេនិយាយហើយវាមិនយកអញ្ចឹងទៅផ្សាយមើលវិស័យលេខពណ៌ត្រង់ត្រង់ចុះអញ្ចឹងបានអាត្មាជាឆ្ងល់ពីគុណភូមិឯងពីកណើតមកមិនគួរនិយាយស្ដាប់គ្នាមិនបានអញ្ចឹងពួកគាត់សេពគប់តានឹងបើជួបស្ដាប់តានឹងនិយាយអាត្មាជេររដ្ឋាភិបាលតាំងពីគាត់នៅដើរបានរហូតដល់គាត់វាលើក្រែរហូតដល់ស្លាប់បាត់អាត្មានៅវិក្មេងចូលទៅបេះតបែកដើរកាត់តាមក្រោមផ្ទះម្ដងណាក៏លើតែនិយាយជេរទេដល់បានទេជេរជេររហូតដល់ឆ្លោះមួយតាតាត្រូវជាប្អូនជាមេភូមិឆ្លោះគ្នាដូចស្អីចឹងអូយគាត់ស្ដាប់រាល់ថ្ងៃជួបគាត់ភ័យនឹងបាត់ដីលើថាបាត់ដីតាំងពី93 94មកគាត់ស្ដាប់អាជីវិតគាត់ហើយអូចាប់ណាស់ខ្ញុំរមូលហេតុឃើញថាអាតកើដែលធ្វើឲ្យអ្នកស្រុកឯងនិយាយដល់នាមបានហ្នឹងខ្ញុំជាពូចខាងណាពួកនោះវាបានលុយប្រមាណបុគ្គលិក OSA ហ្នឹងពួកណាអ្នកទៅសេហ្នឹង
មានយោមណាស្គាល់បុគ្គលិក OSA មានលេខទូរស័ព្ទពួកណាស់ថាវាទៅសេអានឹងរត់រងខូចនោះខូចតាមមកចិត្តណាធ្វើរដ្ឋាភិបាលវិញគ្មានទុកនេះឲ្យតែលៀបពណ៌ចាប់ចោលមកបើវាសាយត្រូវមិនអីទេអញ្ចឹងបានជាគេចាក់រុកអីនិយាយស្ដាប់គ្នាមិនបានសោះឃើញលោកម្អងនោះអងណាទេលោកចំណាំតែស្មូតនិយាយកណាប់នោះដឹងតែដេកលោកមិនលោកទៅនិយាយអីត្រីកោនរបស់លោកអូនិយាយពិសេសបើទៅណាក៏ជួបដែរមេងក្មេងសិតទៅស្អីណាដូចគុណលោកដូចគ្នាសោះហ្នឹងលោកដូចគ្នាគុណណាស់ដែរលោកដូចគ្នាណានិយាយពីអាស៊ីជោអាលោកដូចគ្នានេះដូចគង់ហ៊ានអញ្ចឹងអារឿងដែលមិនចាំបាច់និយាយពីជន់អារឿងគ្នាឯងអញ្ចឹងអញ្ចឹងអាគេត្រូវសោះហ្នឹងឯងលប់ខ្លួនឯងសោះហ្នឹងសេះអាជន់សេះអាជន់សេះអាជន់អំពើគង់ហ៊ានយ៉ាងប៉កែថាបើអំពើនេះតបងហ៊ានទេបើមានរឿងធំតបងហ៊ានទេតែអារឿងកពេកកប៉ុងគ្នាឯងឯងច្រឡំសោះហ្នឹងខ្លួនឯងសោះហ្នឹងនិយាយពីជន់លោកសំណោះលោកហ្នឹងតែនិយាយត្រូវសោះហ្នឹងគេជន់ឲ្យឡើងចង់វែងវាន់អស់ចង់លប់សតិទាំងលោកខុសផងលោកនិយាយត្រូវទៅស្ដាប់មើលខ្ញុំទៅស្ដាប់មើលខ្ញុំនិយាយត្រូវគ្រាន់ថាវាមិនត្រូវសម្ដានវាមិនត្រូវសម្ដានអ្នកស្ដាប់នេះវាមិនត្រូវអាខួរលងងទាំងឡាយនេះទាំងក្មេងទាំងចាស់នោះនេះទៅជន់លោកអូសង្វេងមែនស្រុកគួយចារណាទៅជាយឹមយល់ស្វែងយល់មូលហេតុបាត់ដល់ថោអ្នកស្រុកអញចាំថាលោកតាអង្គវត្តណាទេនាំសាមណេរទៅថតគមត្រព្រៃជីកនោះគាត់ចាំបើគិតជាសិលធម៌លោកគាត់មិនខុសបើគិតជារឿងខុសច្បាប់គាត់មិនខុសបើយើងចោទថាព្រៃជីកនោះខូចប្រយោជន៍ជាតិតើខូចប្រយោជន៍ជាតិមែនអត់អត់ផងប្រយោជន៍ជាតិសោះគាត់ថាលោកអាចយើងមើលទៅដូចជាចេញមុខចេញមាត់ដល់ហើយឡើងងារឡើងអីទេអាចយើងគិតយ៉ាងក៏គិតទៅមើលងារលោកយ៉ាងចាំបានណហោយីទៅប្រមាទលោកអាតងោឡើយអាត្មាមើលក៏មិនកើតទេអត់ហ៊ានមើលទេអូមឡូវមើលកើតគាត់តែស្អុយសត់តែស្អុយទាំងដោយលោកអង្គនឹងស្រែកដើម្បីឲ្យគ្រប់គ្រងផលប្រយោជន៍ជាតិសោះហ្នឹងឯងនិស្សិតបញ្ញវន្តខ្លះសិតតែគ្រូផងប្រូហ្វាល់គ្រូសកលផងថាដូចអាចកំណត់តែសេដៀមដាមដៀមណាថាដូចអាចសិតគ្រូសកលគ្រូសកលវិទ្យាល័យថាកំណត់ដូចអាចមិនដឹងជាខួរវាទៅណាចូលតាមគ្នាបិញវាស្គប់អត់ដឹងថាណាប្រយោជន៍ជាតិខ្លួនឯងណាយរស់នៅតែអារម្មណ៍រស់នៅតែជាមួយអារម្មណ៍បារម្ភចូលចិត្តប៉ាទាំងអស់មកលេងបែងចែកខុសត្រូវអូស្រុកយើងមិនស្រួលទេនេះស្រុកមួយនេះមិនស្រួលទេដូនតារវល់តែកសាងកោសាងថ្មទៅដល់ពេលអ្នកស្រុកវិញគំនិតនេះអរត់អរេដូចដឹងណាជាអីទេនិយាយមកនេះខ្ញុំថាដល់មនុស្សមិនរៀនមិនសូត្រចូលសកលដូចគ្នាដល់គ្រូបង្រៀនដែរអ្នកស្គាល់ស្គាល់នេះអ្នកបួសដល់ឥន្ទិតក៏ដល់ហើយនិយាយបានទេនិយាយពីចេះនោះចេះហៅឲ្យមើលមើលផោះតាមមកសួរក៏បានទៀតដល់វិខឹងគ្រូថ្នាក់ណាមិនធម្មតាទេគ្រូថ្នាក់ណាគេប្រើថាសំដីសោះរឿងដែលកប់ទៅដូចខ្មោចទៅហើយរឿង CLV នោះបើចេះសង្ស័យឬ25ឆ្នាំរឿងទីកប់ដូចខ្មោចទៅនោះហើយសាប់ឯងយកមកភ្លុកទឹកភ្លុកដីគេប្រើបើយូរទៅសំដីមិនស្គាល់អត្តសញ្ញាណតែជាណាផងលេងចង់ក្លាប់ស្រស់យីមិនធម្មតាទេនិយាយលេងទៅចុះញោមណា friend ស្មារតីលោកក៏ដោយអត់ទៅឃើញសៀជន់អស់នោះណា friend ចោលឡាក់ចោលមកពួកឯងជាពីលហើយទៅជន់លោកទោះបីថាលោកនឹងនិយាយទៅអាចយើងជាចោលទៅថាលោកនឹងនិយាយនឹងចង់បានមុខក៏នោះឡើងងារនោះឲ្យគេមើលឃើញនោះអូថាយ៉ាងចាស់អើឬបើឯងអារម្មណ៍ឯងប្រាប់បន្តែឯងខុសណាលោកយកខុសលោកអញ្ចឹងពីសមិទ្ធផលដូចជាថ្នល់ដូចជាភ្លើងដូចជាទឹកនោះលោកនិយាយតាមរដ្ឋាភិបាលហើយវាចឹងមែនអាយើងនៅព្រៃនោះវាអត់មានអីទេប៉ុន្តែតាំងពីបើកអាកម្រងនោះមកទៅសុំគេសហការសុំគេអនុញ្ញាតពលរដ្ឋយើងតាំងទៅលក់អីទៅលក់នំអត់មានថ្នល់ដឹកតំណែងក៏តថ្នល់ទៅលក់ខាងគេនំមិនទាន់មានព្រឹកអគិសនីប្រើក៏ខ្ចីគេប្រើសិន
មិនទាន់មានទឹកស្អាតប្រើយើងអត់មានសមត្ថភាពតទៅឲ្យអ្នកទល់ដែនតទៅគេមកសិនសុំទិញគេសិនមិនសុំគេទិញប៉ុន្តែទិញគេក៏ត្រូវសុំការសហការពីគេដែរពីគេមិនលុយងាប់បាត់ដល់ពេលលោកនិយាយមានខុសហើយណាលោកនិយាយពីសមត្ថផលថ្នល់ទឹកភ្លើងប្រើអាមូលដ្ឋានបើកើតបើមិនកើតចេញពី25ឆ្នាំពីគម្រោងនោះតើតែពីអីរដ្ឋាភិបាលក៏បង្ហាញយ៉ាងឲ្យជាក់ស្ដែងវាអញ្ចឹងមែនប៉ុន្តែនិយាយពីស៊ីចូលទៅជន់លោកខ្លះលោកដូចគ្នានោះសតកេណាចប់បានតណែងឆានបាយភួស្អីណាមិនមែនសាមណានណាអូថាស្អីក៏មានដែរជុពជនមកហើយនិយាយពីជន់កណាបិទបន្លាយដឹងហើយតែឃើញណាសេជន់លោកនោះអញប្លុកចោលហើយຕົកមុខទេហើយកុំអែតមកទៀតមកឃើញមុខទេទៀតនេះមានដឹងក្បាលដឹងកតុយដូចគង់ហ៊ានអារឿងដែលមិនពួនកពេកកពុកបើថាលោកនិយាយខុសគុំលងទៅសម្ដីបុគ្គលឯកជនម្នាក់មានតែស្អីអរេនាំគ្នាសេអធនាបុគ្គលធនាក៏ឃើញជន់ដូចស្អីចឹងគង់ហ៊ានជាមួយខ្មែរនេះឯងខ្លាំងណាជាមួយលោកអត់ស្លាប់ជាមួយលោកអត់ថ្មងនិយាយពីឃានបើខ្លាំងមកជន់ថ្មដែរនេះនេះសេអរើយកទៅស្ដាប់ទៅនៅរកកន្លែងជន់ទៅបើខ្លាំងមកជន់ទៅនេះខ្ញុំទៅជន់លោកនេះមកជន់នេះមើលយកទៅមើលមើលយកទៅយកទៅស្កោលទោះបានឯងបបួលទៅស្កោលទោះលោកឯងនិយាយនៅខុសចេះនិយាយនិយាយក្បត់ជាតិមើលមើលហើយឯងទៅស្កោលទោះតិចចឹងខ្ញុំទៅជន់លោកនោះជន់នេះឯងរកតអ្នកជន់ហើយសពថ្ងៃដើររ៉បហើយមិនមែនចាំឯងគេជន់ម្លេចដើររ៉ណាចង់ជន់អត់បានដែរទៅពេលចង់វិញហូបហេតុពេញពោះហេតុពោះរត់នេះពោះហេតុមែនទេមិនថាអូខុសទៅជិះត្រូវទៅខុសស្រុកយើងពិបាកណាស់ខ្ញុំពិបាកណាស់អញ្ចឹងប្រយ័ត្នណាមេក្មេងស្រឡាញ់ជាតិរបស់ឯងនឹងឯងមើលមនុស្សចាស់ផងមន្ត្រីកានការងារជាតិនឹងគេដេកអនាលតាំងពីនៅស៊ីតឡងស៊ីតឡងស៊ីមើលព្រិចតាំងពីប្រទេសមិនទាន់មានអីនោះតាំងពីឯងព្រាត់ម៉ែព្រាត់អើឬអីគ្នាមិនទាន់ឃើញនោះមន្ត្រីគេកានការងារតាំងពីនោះមកហើយហើយបើគេគ្រាន់តែមានកំណត់ក្បត់ជាតិបន្តិចហើយអត់មានដំកតិឬបំរើគេវិញគេក្បួយកកោឯងតាំងពីនោះមកហើយតាំងពីជំនាន់ពលពលចលះហើយនោះតែឯងយកស្អីទៅការពារប្រទេសបើកុំត្រីទាំងអស់នោះក៏ដើម្បីជាតិណាកូនដើម្បីខ្មែរនោះហើយបាននៅតោះឡើយនេះបើដូចតែឯងចោតឥឡូវហ្នឹងឯងស្មានមានកណើបកើតម៉ែបកើតកូនតោះឡើយហ្នឹងឯងស្មានបានជួបគ្នាអញ្ចឹងឯងនេះក៏ឯងមិនឃើញគុណតម្លៃគេសោះអញ្ចឹងឯងស្អប់អំពើពុកពលួយវារឿងត្រាំត្រូវហើយឯងស្អប់ការដឹកនាំតមានពុកមានបាក់អញ្ចឹងឯងស្អប់នោះវាមិនខុសទេឯងឃើញមន្ត្រីកេងប្រវ័ញ្ចរដ្ឋហ្នឹងឯងស្អប់នោះវាមិនខុសទេឯងឃើញជនចង្កេងចង្កាំងក្នុងសង្គមអាងអំណាចដូចកូនអ្នកធំខ្លះបាញ់បោះអញ្ចឹងឯងស្អប់នោះវាមិនខុសទេអញក៏ស្អប់ដែរប៉ុន្តែពេលឯងលែងស្គាល់ប្រយោជន៍ជាតិលែងបែងចែកខុសត្រូវហើយទៅជាស្អីហើយថ្ងៃគេដឹកតែចាំមកហើយថ្ងៃនេះខួរនឹងនៅណាទេអញ្ចឹងអាលៀបពណ៌អញ្ចឹងគ្រប់ត្រូវទៅចូលទៅគ្រប់ត្រូវរត់បកស្រ័យចូលទៅជារហូតអូយបបាក់ណាស់លោកអើយអត់យល់មុខទេ friend តើឃើញឆ្កោងឆ្កោងសូមសិតប្លុកចោលហើយពួកក្នុងនាម Facebook សរសើរសិតខ្លួនឯងក្រោមលេះថាមិនចង់ឃើញអញ្ចឹងចឹងនាំឈឺក្បាលប្លុកចោលហើយទុកទេហើយកុំអេតមកណាអាន friend ហើយកុំអេតមិនសោះតាន friend ហ្នឹងបាក់អេតមកទេទេអត់មានថាច្រឡំទេតាន friend ហ្នឹងអត់មានអេតមកទៀតទេហើយ follow មកឲ្យតែឃើញ follow ជួយប្លុកទៀតនឹងមកតាមមើលអីទេទេអញគ្មានចង់ឯងតាមមើលអញទេមិនគ្រប់ត្រូលមិន fan ទេទេខ្លាំងសិតមកញ៉ៃខំគាំទ្រពីមុនបាច់គាំទ្រអញទេអញគាំឲ្យឯងគាំទ្រតែអញទៅដឹងស្គាល់ឯងវិញការអញដើរតាមធ្លាប់ដែរមើលមុខឯងផងហៅអញងាកផងទៅគាំទ្រឯងរកអីក៏មកគាំទ្រទៅឆ្ងាយឯងនេះដូចពើសចឹងនាំតាមពលទុកឯងបាច់គាំទ្រទេបាច់មកយកមូលហេតុគាំទ្រទេទៅឆ្ងាយទៅបបាក់ណាស់ញោមស្រុកយើងបញ្ញាថាកូនដាស់តឿនវា
អាឡៃតារោស៊ីមើលកូនផងយកទៅទៅមួយគេតេលេក្រាមជាយោជាយោខ្ញុំជឿខ្ញុំជឿស្មាតលាក់លីងឲ្យចាំតលាក់លីងឲ្យតេលេក្រាមបាច់ចុចចញចូលមើលទៅសក់កូនយំហ្នឹងហើយខ្ញុំចាំតាមសង្កេតមើលអាពួកបយុសចេញឡើងផ្ដួលទៅបងប្អូនដាក់គ្រេះផ្ដួលឬស្អីអាពួកនោះទៅឆែកមើលទៅនៅណារមុខតាមអ្នកមិនឃើញផងចំណែកកូនកូនរបស់ខ្ញុំអាត្រង់ខ្លួនខ្ញុំនៅខេត្តនេះបងខ្ញុំនៅថ្នាក់ឲ្យដល់ងងទៀតគេប្រាប់ថាផ្លូវជាតិលេខ3នៅណាស្គាល់ទៀតនៅថ្នាក់ទៅលាក់ location ខ្ញុំផងវិញទៅកូនខ្ញុំអាភ្លូភ្លូអញ្ចឹងហើយវាសកសានជាតិឲ្យនោះមិនក្រក់ទេវាស្មានកំណត់អក្រក់ឲ្យទេប៉ុន្តែវាយល់ថានឹងឲ្យត្រឹមត្រូវអំពើហ្នឹងភូឈូទៅមើលវីដេអូផ្លាដេះណាអូយាយនោះរត់បាត់ជាសម័យអញ្ចឹងសម័យខ្លីខ្លីអញ្ចឹងអូយអត់ដាច់អូនមិនណែតជាមួយនឹងយុរមត្រៃចាស់វិញវិញឲ្យទៅស្រុកខៅទៅអូយើងឈ្នះហើយយើងឈ្នះហើយផ្លេចគិតអីទៀតចុះអាណានេះអាណានេះរៀបរត់អានេះរត់អស់ណាឧទោអានេះរត់អស់អញទៅអើយវូអញទៅអញខ្លាចណាពួកនេះខ្លាំងអញទុំឈ្នះទេទៅអើយទុំហោះទុំរុយហោះរើហោះពឺវើដោយសាធារណរដ្ឋមន្ត្រីរត់អស់លន់ណល់ឡើងទៅអីឡើងទៅណារត់រត់ណាមរត់ក៏អត់ឯឈ្នះហើយឈ្នះហើយអាណានេះឈ្នះអាណានេះរៀបចំរត់អាណានេះនាំមុខឯងអាណានេះគ្រប់គ្រងតគឺអាមែនឯងអញប្រាប់តែប៉ុណ្ណឹងកុំភ្លើនោះស្រុកនេះបើស្រឡាញ់ប្រជាតបតៃសេរីភូបៈស្រឡាញ់សិទ្ធិអំណាចស្រឡាញ់អីកែខៃវាទៅគ្មានស្អីមួយអមតៈទេទោះបីក៏ដឹកនាំតាមខ្សែស្រឡាយក៏ដោយមិនប្រកាសថាឲ្យតែដឹកនាំតវងដឹកនាំអីអញ្ចឹងសិទ្ធិកើតទុកទេណាមិនមែនថារស់នៅក្នុងរបបមិនចំជាសេរីនោះសិទ្ធិទុកទេពីដើមទីមកយើងរស់នៅក្រោមព្រះមហាក្សត្រតាំងសម័យអង្គរជាដើមនោះមិនដឹកនាំតវងវាសំខាន់ត្រង់ថាតើដឹកនាំចម្រើនឬមិនចម្រើនសក់ឬមិនសក់តែប៉ុណ្្នឹងទេវាមិនសំខាន់ថាអ្នកនងតឬមិនតអ្នកនងដឹកនាំសេរីដែរទេផ្លាស់វេនដែរទេវាមិនសំខាន់ទេគឺទៅតាមស្ថានភាពរបស់ប្រទេសគូថាតើបើយើងជាមេគ្រួសារមួយឲ្យចោលពូនធានគៀនផ្ទះនេះឲ្យតែឯងប្រហែលដើរចោលផ្ទះទេវាចូលភ្លឹបមកគ្រប់គ្រងកូនយើងដល់ពេលចុងអត់ទៅណាទេអញអត់ទៅណាទេគ្រាន់តែជួអាចក៏ប្រាប់ឲ្យអ្នកមកតវេនដែរអញទៅជួអាចផ្លែតមកកាន់ជាកូនបន្តិចតោះនេះរដឹកអត់ឲ្យណាចូលទេពោះហេតុអីពោះនឹងវិត្រាមយ៉ាងណាកុំថាដឹកនាំ2វង3វង100វងទៀតដែរឲ្យតែសក់ស្រួលដឹកទៅស្ថានភាពវាប្រកបអញ្ចឹងគុណម្ចាស់មានពុទ្ធិកាមានរបៀបដោះស្រាយបញ្ហាថ្មីស្អីជាបញ្ហាញុំពើញុំយុទ្ធពើញុំយល់ឯងញុំពើឯងថាត្រីកោនឹងបញ្ហាមែនឯងចាំមកលេខទូរស័ព្ទអាត្មានេះអាត្មាចាំថាលេខឲ្យបើឡានអាត្មាផងទៅពីនេះទៅជួបត្រីទល់ដែរបញ្ហាស្អីដែលខ្ញុំពើឯងឃើញរងឯងនោះត្រីកោនវាយ៉ាងម៉េចឥឡូវនោះបាត់អស់មិនហៀងណែដែលថាមិននេះចង់និយាយថាត្រីកោនបញ្ហាមើលស្អីខ្លះតែលួអាត្មាពួកណេខ្វះស្អីទៅពីនេះចេញលុយផងញោមចេញឡានចេញបាយដល់អាត្មាចេញថ្លៃទឹកសុទ្ធនឹងឈើចាក់ថ្មិញកណាត់ទូតមាត់ស្អីគេបញ្ហាវារកឲ្យឃើញសិនមកខ្ញុំកុំចិត្តតែព្រាវពេកកុំលើតែគេបិយុះឡើយប៉ណ្ណឹងសោះខ្ញុំចាំឡាយពេលក្រោយទៀតអាត្មាបិយុះហើយចាំមើលតទៀតនេះក្រោយប្រាប់ទៀតនេះកុំសេពគប់កថានឹងចុងក្រោយខ្សែខូចអ្នកស្រុកអាត្មាឡប់សតិដោយសារកថានេះ